បាទសួស្ដីមកកាន់ខ្មែរ New Channel ថ្ងៃនេះខ្មែរ New Channel សូមយកដកស្រង់នៅព័ត៌មានមួយទៀតហើយសម្រាប់ជូនដល់អ្នកទាំងអស់គ្នាស្ដាប់អូខេព័ត៌មាននេះគឺមានចំណងជើងថាតើនឹងមានអ្វីកើតឡើងនៅពេលដែលមនុស្សស្រីគេងមិនពេលអាលត្រនាប់បាទអញ្ចឹងពេលដែលមនុស្សស្រីគេងមិនពេលអាលត្រនាប់តើមានរឿងអ្វីកើតឡើងអូខេឥឡូវចង់ដឹងទាំងអស់គ្នាស្ដាប់ខាងក្រោមបច្ចុប្បន្ននេះមានមនុស្សស្រីជាច្រើនណាស់ដែលទម្លាប់មិនពាក់អាវទ្រនាប់នៅពេលចូលគេងហេតុផលសំខាន់គឺដើម្បីជួយឲ្យរាងកាយមានផាសុកភាពបានសម្រាកគ្រប់គ្រាន់ហើយអាចការពារជំងឺមហារីកសូដោនថែមទៀតអូខេអញ្ចឹងពេលហ្នឹងវាអាចជួយការពារជំងឺមហារីកសូដោនទៀតផ្ទុយទៅវិញមនុស្សមួយចំនួនតូចដែលប្រឆាំងនឹងការយល់ឃើញមួយនេះពួកគេបាននិយាយថាការមិនពាក់អាវទ្រនាប់អាចធ្វើឲ្យសូដោនយឺតធ្លាក់ខូចទ្រង់ទ្រាយក្នុងពេលណាមួយដូច្នេះកំណត់នេះមិនអាចទទួលយកបានទេប៉ុន្តែបើយើងទៅតាមលោកលូចិនអ្នកស្រាវជ្រាវនៅមជ្ឈមណ្ឌលជំងឺមហារីក Freehot Shinshan សហរដ្ឋអាមេរិកបានឲ្យដឹងថាមិនទាន់មានការរកឃើញហានិភ័យនៃការកើតជំងឺមហារីកសដន់ចំពោះមនុស្សស្រីដែលពាក់អាវទ្រនាប់ច្រើនម៉ោងរាល់ថ្ងៃនោះទេអូខេអញ្ចឹងតោះសាប់អរគុណទៀតខាងក្រោមនេះជាអត្ថប្រយោជន៍របស់មនុស្សស្រីទទួលបាននៅពេលគេងមិនពាក់អាវទ្រនាប់អូខេធនីចរាចរឈាមនៅក្នុងដើមទ្រូងប្រសិនបើអ្នកគេងមិនពាក់អាវទ្រនាប់ធ្វើឲ្យលំហូរឈាមមិនមានការរាំងស្ទះជាងនេះទៅទៀតដើមទ្រូងរបស់នាងគ្មានការឈឺចាប់រក្សាស្បែករបស់ដើមទ្រូងមិនឲ្យខូចការមិនពាក់អាវទ្រនាប់ក្នុងពេលគេងអាចធ្វើឲ្យស្បែកលើដើមទ្រូងរបស់អ្នកជាផុតពីភាពចាស់ឈឺជ្រួញដូច្នេះអ្នកគួរតែផ្ដល់លំហូរឈាមឲ្យបានគ្រប់គ្រាន់ក្នុងកំឡុងពេលគេងគឺជាវិធីថែរក្សាស្បែកដើមទ្រូងរបស់អ្នកមិនឲ្យខូចអូខេគេងលក់ស្រួលជាងមុនដំណាក់កាលដែលអ្នកមិនពាក់អាវទ្រនាប់ធ្វើឲ្យអ្នកគេងបានស្កប់ស្កល់នេះជាមូលហេតុមួយដែលមិនធ្វើឲ្យប៉ះពាល់ដល់សុខភាពសម្រស់របស់អ្នកដែរអូខេបន្តទៀតជៀសវាងផុតហានិភ័យនៃការហើមទ្រូងការពាក់អាវទ្រនាប់តឹងពេកបង្កឲ្យការស្ទះជីលីកាលីផាតិកហើយជាការប្រមូលផ្ដុំនៃសារធាតុរាវទាំងនេះធ្វើឲ្យមានហានិភ័យនៃការហើមទ្រូង